had pal ចំនួន3រុស្ស៊ីនិងគំតិករថក្រោះអាមេរិកអាលម៉ង់ដែលបានបញ្ជូនទៅឲ្យអ៊ុយក្រែនហើយស្វាគមន៍ប្រិមិត្តវល់មកកាន់នេតិព័រមានជាតិនិងអន្តរជាតិថ្មីៗពី channel youtube ក៏ដូចជា facebook page របស់ជាខ្ញុំបើសិនជាប្រិយមិត្តពេញចិត្តក្នុងការផលិតជាវីដេអូសូមគុំផ្លិចចុច Like ជាជីវឬក៏ subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗ ជាបន្តបន្តទៅទៀតនៅក្នុងដែរអ្នកជំនាញខាងយោធានិងអ្នកបាវិភាគរុស្ស៊ីលោកអាឡិចស៊ីលីអនកៅបាននិយាយថាការសម្្រាច់បញ្ជូនរថក្រោះពីសំណាក់ប្រទេសសមាជិកអង្គការ NATO ឲ្យអ៊ុយក្រែនកាលពីពេលថ្មីថ្មីនេះនិងត្រូវបានកំទេចដោយកងកម្លាំងរុស្ស៊ីចោលទៅជាផេះតែម្ដង ពេល pon ទៅនឹងបញ្ហានេះដែរលោក Leon Kau បានលើកឡើងហេតុផលចំណុច3ដែលរថក្រោះទាំងនោះនឹងត្រូវរុស្ស៊ីគំរិតឲ្យคลายទៅជាភេសនៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែននោះ1សង្គ្រាមមុនមុនបានបញ្ហាញថារថក្រោះរបស់អង្គការ NATO មិនមែនជាអាវុធដ៏អស្ចារ្យនោះទេ។លោក Leon Leon Kau បាននិយាយថាទាំងរថក្រោះ Klarakhan Leoparthu ដែលផលិតដោយអាលម៉ង់នឹងរົດក្រោះ M1 លោក Leon Gau បាននិយាយថាទាំងរົດក្រោះ Klarakhan បាទទាំងអស់ទាំង Al-5 របស់សហរដ្ឋអាមេរិកគឺมันអាចយកឈ្នះលើរុស្ស៊ីបាននោះទីរົດក្រោះទាំងនេះបានសម្ញែងកម្លាំងរុយហើយនៅក្នុងចំនួនយោធាផ្សេងៗហើយយកឈ្នះ បានតែលើសត្រូវដែលមានឧបករណ៍យោធាខោជាងខ្លួនតែប៉ុណ្ណោះបន្ទពិសោធន៍ប្រយុទ្ធដំបូងរបស់រថក្រោះ Cla Ro Khan Leo Pa Thu នឹងការខ្ទេចខ្ទីរបស់វានៅលើសមរភូមិបានកាត់ឡើងអំឡុងសង្គ្រាមដែលដឹកនាំដោយសហរដ្ឋអាមេរិកនៅប្រទេសអាប់កានីស្ថានក្នុងដំណើរការប្រយុទ្ធប្រឆាំងនឹងពូតាលីបង់រថក្រោះ Leo Pa Thu បានដឹកនាំដោយប្រទេសកាណាដាបាទចំនួន3គ្រឿងនិង15គ្រឿងទៀតប្រើការលេងកោតតែម្ដងការបង្ហាញខ្លួនលើកដំបូងរបស់រថក្រោះ M1A5 គឺអំឡុងពេលប្រតិបត្តិការភូសសាច់ក៏ដូចជាសង្គ្រាមជាមួយនឹងអឺអ៊ីរ៉ាក់ក្នុងឆ្នាំ1990ដល់ឆ្នាំ1991 ដែលមានគោលដៅម្លាញ់កងតពអ៊ីរ៉ាក់ចាញ់ពីគុយវ៉ៃបើទោះបីជារថក្រោះបានបាញ់ដាក់ដល់ជោគជ័យទៅលើបាទពេលនោះក៏ដោយក៏ប្រហែលឆ្នាំក្រោយមកកងវិរៈសេនាតូចរថក្រោះរបស់សហរដ្ឋអាមេរិកបានបន្តការខាត់បង់នៅក្នុងការប្រយុទ្ធតាមទីក្រុង អមឡងពេលទីក្រុងវ៉ាស៊ <affiliated> ីនតោនឆ្លៀនពីនីរ៉ាក់តាមសេចក្តីរាយការណ៍រថក្រោះអល់5ជាង90គ្រឿងត្រូវបានបំផ្លាញនៅពេលនោះហើយ500នាក់បាទសំទោសហើយ530គ្រឿងត្រូវបានបញ្ខំឲ្យត្រឡប់ទៅសហរដ្ឋអាមេរិកវិញដើម្បីជួសជុល2រុស៊ីមានឃ្លាំងអាវុធប្រចាំរថក្រោះខ្នាតធំលោកលីអនៅបាទលីអនកៅ បាននិយាយទៀតថានៅពេលដែលរុដក្រុសទាំងនេះមកដល់អ៊ុយក្រែនអាវុធប្រឆាំងរុដក្រុសជាច្រើនរបស់រុស្ស៊ីដែលមាននៅក្នុងក្របមូលដ្ឋានទាំងនៅលើដីគោកទាំងនៅលើអាកាសចាំស្វាគមន៍បាទចាំស្វាគមន៍រុដក្រុសទាំង២ប្រភេទនេះអត់តែប៉ុណ្ណោះរុដក្រុស T M 90 Pro បាទ Pro Rim សូរីរបាររុស្ស៊ីមានកម្លាំងទំនៅបដែលមានសមត្ថភាពទម្លុះចូលផ្នែកខាងក្នុងរបស់រដ្ឋក្រសរបស់ NATO យោងតាមលោកលីអនកៅបានឲ្យដឹងថាទាំងរដ្ឋក្រសប្រយុទ្ធី M90 និង T72B3 របស់រុស្ស៊ីត្រូវបានបំពាក់ដោយក្របរកាយមុតស្រួចដែលអាចបង្កការបាបញ្ជាប្រឈមយ៉ាងធ្ងន់ធ្ងរ ដល់រົດក្រោះណាតូបាទចង់ប្រិយមិត្តទាំងអស់គ្នាច្បាស់ហើយមិននីសោយទេបាទខ្លាំងណាស់បាទខ្លាំងណាស់3រົດក្រោះរបស់ណាតូប្រជុំមុខនឹងបញ្ហាថ្មីជាលើកដំបូងលោកលីអនកៅបានគូសបញ្ជាក់ថារົດក្រោះរបស់ណាតូភាគច្រើននឹងមិនចូលរួមក្នុងការវាយលុក តាល់នោះទេពលរថក្រោះលីអូផាធូនិងរថក្រោះ M1A5 នឹងត្រូវប្រឈមតែនៅក្នុងទីក្រុងនិងក្នុងទីវិលមួយចំនួននោះទេពលរថក្រោះលីអូផាធូនិងរថក្រោះ M1A5 នឹងត្រូវប្រយុទ្ធទៅនៅទីក្រុងនិងទីវិលមួយចំនួនតែបំណោះហើយសម្រាប់នៅខែមេសានិងឧសភាកាសាធិធនៅអ៊ុយក្រែននឹងប្រែប្រួលក្តៅត្រជាក់ដោយឆ្នៃម៉ាស៊ីនរថក្រោះ នឹងត្រូវប្រឈមមុខបញ្ហាមួយចំនួនបាទជាដាំលោកលីអនកៅបានឲ្យដឹងទៀតថារដ្ឋក្រោះថ្មីទាំងនេះនឹងត្រូវដាក់ពង្រាយដើម្បីដោះស្រាយកិច្ចការដែលមានកម្រិតតូចតាចប៉ុណ្ណោះហើយបើតាមពួកគេវ័យទៅប្រើប្រាស់បាទការវាយលុកឲ្យយុទ្ធសាស្ត្រ ទឹងងនទឹងងនោះគឺមិនអាចទៅរួចបានទេចំណែកជំនាញខាងយោធាស្រាប៊ីលោកមីឡូវាន់បាជាគីបានប្រាក់សាព័ត៌មានស្ព័តនេះថាយើងនឹងឃើញឆាឆាប់នោះតើរថក្រោះអាល5ពិតជាមានប្រសិទ្ធភាពយ៉ាងណាយើងនឹងឃើញចំណុចខ្វះខាតរបស់វាខណៈពេលដែល ព្រះរាជាណាចក្រអ៊ុយក្រែនយើងនឹងឃើញរົດក្រោះជាប់ក្នុងភូកឬព្រិលដោយសារតែគឺវាគ្រោះថ្នាក់ធ្ងន់ធ្ងរមួយគូបញ្ជាក់ជូនផងថាកាលពីសប្តាហ៍មុនប្រធានាធិបតីសហរដ្ឋអាមេរិកលោកចូលបៃដិនបានប្រកាសនិងបញ្ជូនរົດក្រោះ M1A5 របស់រដ្ឋាភិបាល ទៅកាន់ទីក្រុងគ িউ ត្រឹមមុនខែមិថុនាឆ្នាំ2023នេះបាទចង់ប្រិមមបងប្អូនគ្នាគឺឃើញថាมันតនចប់ទេបាទมันតនចប់ទេប្រិមមណាដោយសារតែសង្គ្រាមក៏អស់បន្លាយបាទសង្គ្រាមអស់បន្លាយរហូតរកអ្នកចាញ់រកអ្នកឈ្នះអត់ឃើញទេមកដល់ពេលនេះបាទ អញ្ចឹងបងប្អូនទាំងអស់គ្នាតេតតងបានតំណឹងព័ត៌មាននេះប្រិយមិត្តចូលរួមបញ្ចាញ់មតិយោបល់បានម្នាក់មួយផងហើយបើសិនជាលើកទៅលើលោះត្រកខោដោយប្រការណាមួយនោះក៏សំខាន់តេភ័យតជីចុងក្រោយសូមជម្រាបលា